គ្រប់ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះយើងចូល stock បានដែកចាប់ជាមួយនឹងដូច speakon ពីក្រោយបាន3ប្រទេសទៀតហើយបងប្អូនហ្នឹងហើយសម្រាប់បងប្អូនណាត្រូវការយើងអាចត្រាក់ត្រងមកខ្ញុំបានណាអានេះខ្ញុំដាក់ទៅរៀបទៅមួយ set មួយ set ឲ្យហ្មងហ្នឹងហើយវាមានជាមួយនឹងដូច speakon ចំនួន6គ្រាប់អញ្ចឹងណា6គ្រាប់វាមានដូច speakon មួយនឹងអានេះអាដូច XLR បងប្អូន XLR អញ្ចឹងចង់បានអាខាងញីក៏បានខាងឈ្មោលក៏បានដែរហ្នឹងសម្រាប់បងប្អូនណាមាន rack ampli 3ដើមអីអាហ្នឹងយើងទៅOK អានេះចេញទៅ L ទៅអានេះចេញទៅ R អញ្ចឹងណាអានេះដូចចូលហ្នឹងទៅអាហ្នឹងអញ្ចឹងអានេះដូចត្រូវការហើយបើថាអញ្ចឹងចង់បានមួយ rack បានទាំងអស់ហ្មងអានេះមក full set បងប្អូននេះ Speakon 4អា in out នេះ4គ្រាប់ហើយអានេះ4អញ្ចឹងថា ampli យើងដាក់បានតាមហ្នឹងទៅមើលតាមហ្នឹងហ្នឹងហើយអានេះ full set ហ្មងបងប្អូនត្រូវការតែត្រង់បានអញ្ចឹងយើងនៅសល់យើងចូល stock អន3គ្រាប់ហើយតម្លៃធូរធូរសមរម្យបងប្អូនហ្នឹងហើយអឺសម្រាប់តម្លៃហ្មងខ្ញុំឃើញទីផ្សារគេលក់ណាគាត់ដែកមកផ្ទះនេះ55000 60000បានហើយហើយខ្ញុំលក់លើនឹងទិញទួចប៉ុន្តែមានមួយ set និយាយជាក់ស្ដែងគឺមានមួយ set គឺចង់បានអញ្ចឹងបានចឹងអញ្ចឹងមកនិយាយចាំមួយដល់រាល់ហើយប៉ុន្តែនេះតម្លៃរៀងខ្ពស់តិចតែមូលហេតុវា full set អញ្ចឹងត្រូវការតែដងបានអរគុណច្រើន។